សួស្តីខ្ញុំចង់ទិញឡានមួយឲ្យឪពុកខ្ញុំដើម្បីឲ្យគាត់អាចធ្វើដំណើរបានកាន់តែងាយស្រួលតើអ្នកអាចបង្ហាញជម្រើសមួយចំនួនដែលយើងខ្ញុំបានទេ OK សួស្តីអ្នកទាំងអស់គ្នាត្រឡប់មកវិញជាមួយនឹងវីដេអូថ្មីថ្ងៃនេះគឺខ្ញុំបង្ហាញពីវិធីក្នុងការកាត់វីដេអូក៏ដូចជាការ download វីដេអូចេញពី TikTok មួយដែលបងប្អូនឃើញគេផុសរលុយនៅក្នុង Facebook ច្រើនមែនទែនតាក់ទងជាមួយនឹងការធ្វើវីដេអូ voice over បានន័យថាគាត់អត់មានវីដេអូខ្លួនឯងទេគាត់បញ្ចូលសំឡេងហើយវីដេអូមិញគឺខ្ញុំបង្ហាញចែកពុកម៉ែបងប្អូននេះគឺខ្ញុំបញ្ចូលសំឡេងទេហើយសំឡេងរបស់ខ្ញុំគឺអត់ព្រោះទេហើយខ្ញុំអត់មាន studio ស៊ីអីក្បាលមីក្រូទេបញ្ចូលនៅកន្លែងវាស្រែអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចង់ធ្វើវីដេអូបែបហ្នឹងណា voice over នៅលើវីដេអូអ្នកដទៃគឺបងប្អូនអាចធ្វើបានហើយចំពោះ script នៅក្នុងវីដេអូនេះគឺខ្ញុំនឹងទៅបង្ហាញពីការទៅយក script តើគេបាន script ទាំងអស់ហ្នឹងមកពីណា OK ចឹងជាដំបូងគឺបងប្អូនត្រូវចូលទៅក្នុងកម្មវិធី TikTok ឬក៏ YouTube មួយដើម្បីឲ្យបងប្អូនបាននៅវីដេអូរបស់គេ OK ខ្ញុំសូមចូលនៅក្នុង TikTok មួយហើយខ្ញុំមើលចំនួននឹងដែលខ្ញុំកំពុងតែ follow ស្រេច OK ចឹងខ្ញុំរើសមួយសិនបងប្អូនយកតាក់ទងជាមួយនឹងវីដេអូបែបអប់រំទៅផ្ទុះខ្លាំងណា OK ដូចជាវីដេអូមួយនេះគឺនៅលើ TikTok គឺ 33K OK ចឹងបងប្អូនមើលមួយណាដែលជាវីដេអូ viral ខ្លាំងបងប្អូនយកមួយនឹងមក OK ចឹងកន្លែងនេះគឺវីដេអូនេះក៏ viral ខ្លាំងដែរនេះ OK ចឹងកន្លែងនេះបងប្អូនបានវីដេអូបានប៉ុណ្ណឹងហើយគឺបងប្អូនចង់បាន script យើងយកមកបញ្ចូលសំឡេងនៅខ្លួនឯងហើយវីដេអូនេះគឺបងប្អូន like to buy three BMW ភាសាអង់គ្លេសហើយយើងចង់បាន script ជាភាសាខ្មែរណា OK ចឹងបងប្អូនចុចពាក្យនេះមក download មកឬក៏ save វីដេអូមក OK វា25មេដែរចឹងរៀងយូរបន្តិចហើយខ្ញុំអត់កាត់ទេវីដេអូនេះគឺខ្ញុំទាញឲ្យ មានតែទីបង្ហាញចែកពុកម៉ែបងប្អូនតែម្ដងទៅវាកំពុងតែដើរហើយហើយតាក់ទងជាមួយនឹងវីដេអូ voice over គឺពេញនិយមហើយបងប្អូនសួរថាវាជាប់ copyright អត់គឺអត់ជាប់ copyright ទេយើងអត់ដាក់សំឡេងស៊ីនរបស់គេទេណាគឺយើងយកមកច្នៃជាមួយនឹងការកាត់ technique ក៏ឬក៏ដាក់រូបភាពនៅលើវីដេអូរបស់អ្នកដទៃឥឡូវការ download របស់យើងគឺបាន100%ហើយអញ្ចឹងបងប្អូនថយសិនមក OK អញ្ចឹងថយអស់ប៉ុណ្ណេះមក OK ខ្ញុំថយអស់សិន OK អញ្ចឹងថយអស់ហើយបងប្អូនចូលក្នុងកម្មវិធី Chrome មកនេះកម្មវិធី Chrome បងប្អូនចូលលើវា OK កន្លែងនេះបងប្អូនយកថ្មីមួយ OK អញ្ចឹងមកដល់កន្លែងនេះគឺបងប្អូនវាយតាមខ្ញុំមកគឺ Turbo Scrape ណាអញ្ចឹង Turbo Scrape គឺជាប្រភេទ website មួយដែលអនុញ្ញាតឲ្យយើងយក scrape នឹងណា scrape បើសិនជាភាសាអង់គ្លេសវីដេអូរបស់គេជាភាសាអង់គ្លេសយើងយក script ហ្នឹងជាភាសាអង់គ្លេសហើយបងប្អូនបកប្រែនៅក្នុង Chat GPT ឬក៏ Gemini ឬក៏ Google Translate ក៏បាន OK អញ្ចឹងខ្ញុំចូលជាមួយនឹង Turbo Scrape មក OK អញ្ចឹងនៅក្នុង Turbo Scrape គឺ transaction គឺវាឲ្យយើងមួយថ្ងៃគឺ3ណា3 3 script ណាមានន័យថាដូចជា3វីដេអូអញ្ចឹងណា OK តែបើសិនជាបងប្អូនមាន Gmail ច្រើនគឺបងប្អូនលុកជាមួយនឹង Gmail ឲ្យបានច្រើនមកណា OK អញ្ចឹងដោយសារនេះគឺខ្ញុំអត់ខ្ញុំប្រើអស់មួយហើយចឹងខ្ញុំសូមទៅបង្ហាញពិធីក្នុងការយក script នឹងជាភាសាអង់គ្លេសហើយបំលែងទៅជាភាសាខ្មែររបស់យើងណា OK អញ្ចឹងកន្លែងនេះបងប្អូនអាចចុចយកនៅកន្លែងនេះមកនេះបងប្អូនចូល website គេប៉ុណ្ណេះហើយគឺបងប្អូនយកនៅកន្លែងនេះមកនេះ upload នេះអាសញ្ញាព្រួញពណ៌ខៀវនេះនៅលើកុំព្យូទ័រក៏មានដែរពុកម៉ែបងប្អូនតែខ្ញុំប្រើនៅលើទូរស័ព្ទបងប្អូនមួយចំនួនគាត់កាត់នៅលើទូរស័ព្ទណា OK អញ្ចឹងយើងយកពណ៌ខៀវមក OK អញ្ចឹងកន្លែងនេះវាឲ្យយើងត្រប់ជាមួយនឹង MP3 MP4 ឬក៏វីដេអូអីហើយជាប្រភេទ file wave ឬក៏បងប្អូនអាចជាយកជាសំឡេងពីកន្លែងណាក៏បានដែលបងប្អូន save នៅក្នុងទូរស័ព្ទពុកម៉ែបងប្អូនបងប្អូនអាចប្រមកដាក់កន្លែងនេះមក OK អញ្ចឹងយើងចុចលើវាមក OK អញ្ចឹងកន្លែងនេះវាឲ្យជំរើសច្រើនណាអញ្ចឹងយើងយកវីដេអូមកដោយសារតែយើងចង់យក script ចេញពីវីដេអូរបស់គេណា OK អញ្ចឹងចុចលើវា OK អញ្ចឹងវីដេអូនេះ3នាទីអញ្ចឹងយើងចុចមកអញ្ចឹងកន្លែងនេះបងប្អូនរងចាំវាវាដើររៀងយូរបន្តិចតាមអ៊ីនធឺណិតរបស់ពុកម៉ែបងប្អូនទេ OK អញ្ចឹងវាបាន82%ហើយអញ្ចឹងមួយថ្ងៃគឺវាឲ្យយើង3 script ណាមិនតែ3វីដេអូដែលពុកម៉ែបងប្អូន upload ចូលណា OK អញ្ចឹងនៅពេលដែលពុកម៉ែបងប្អូន upload វីដេអូចូលហើយគឺវានឹងចេញពណ៌ tick បែបនេះណាអញ្ចឹងបងប្អូន scroll មកក្រោមមកគឺនឹងមានពាក្យថា transaction ណា OK។ ចឹងបងប្អូនចុចលើវាមកហើយបងប្អូនឬភាសាផង audio ហ្នឹងគឺបើន័យថាវីដេអូជាសំឡេងជាភាសាគេបើសិនជាវីដេអូរបស់យើងជាភាសាចិនជាងយើងរើសយកមក China មកតែបើសិនជាវីដេអូរបស់យើងជាភាសាអង់គ្លេសបងប្អូនឬអង់គ្លេសមកខ្ញុំសូមមើលមានខ្មែរអត់ណាខ្ញុំសូមមើលតិចមានឡាវ OK អញ្ចឹងយើងមើលមកនេះខ្មែរក៏មានដែរពុកម៉ែបងប្អូនណាចឹងលយមែនទែនពុកម៉ែបងប្អូនបើសិនជាបងប្អូនចង់បាន script ជាភាសាខ្មែរបានន័យថា file ដើមហ្នឹងជាភាសាគេនិយាយជាភាសាខ្មែរបងប្អូនយកភាសាខ្មែរមកតែបើសិនជាភាសាអង់គ្លេសគឺបងប្អូនយកភាសាអង់គ្លេសមក OK ចឹងកន្លែងនេះដោយសារតែវីដេអូរបស់ខ្ញុំបាន upload ចូលមកគឺជាភាសាអង់គ្លេសចឹងកន្លែងនេះគឺខ្ញុំយកអង់គ្លេស OK ចឹងមកដល់កន្លែងនេះបងប្អូនចុចណានេះ OK transcript បងប្អូនចុចលើវាមក OK តមកទៀតវានឹងបំលែងមិនថាយើងប្រើអស់2ហើយនេះមកខ្ញុំប្រើអស់មួយបង្ហាញចែកពុកម៉ែបងប្អូនតែលើកនេះយើងប្រើអស់2ហើយនេះ2នេះអញ្ចឹងវាសល់តែមួយទៀតទេក្នុងមួយថ្ងៃដែលវាឲ្យយើងប្រើបានតែ3ទេអញ្ចឹងនេះគឺដោយសារតែយើងប្រើរបស់ free អញ្ចឹងវាអត់ឲ្យយើង unlimited ទេបើសិនជាបងប្អូនចង់ unlimited ជាមួយនឹងការប្រើ script បងប្អូនអាចធ្វើការទិញទៅតែខ្ញុំអត់ដឹងពីវិធីក្នុងការទិញដែរទេណា OK អញ្ចឹងយើងរៀនប្រើ free ទាំងអស់គ្នាទៅណា OK អញ្ចឹងយើងចាំមើលវា download បានសិន OK អញ្ចឹង script របស់យើងគឺបានហើយនេះអញ្ចឹងបងប្អូនឃើញពណ៌ tick tick នេះគឺបងប្អូនយកវាមក OK អញ្ចឹងកន្លែងនេះបងប្អូនឃើញវា open script មានexport script របស់យើងឬក៏ download audio ក៏បានដែរណាតែអ្វីដែលយើងចង់បានគឺយើងចង់បើកជាមួយនឹង script នឹងណា OK អញ្ចឹងបងប្អូនចុចបើកវាមក OK នៅកន្លែងនេះបើសិនជាបងប្អូនចាក់ play នៅកន្លែងនេះគឺវានឹង0.0នេះគឺវានឹងអានដល់ណា0.7នេះវានឹងអានដល់ណាអញ្ចឹងបងប្អូនអាចសាកមើល play បាន OK ចឹងដោយសារអ៊ីនធឺណិតវាអត់ដើរទេ Hello, I'd like to buy three BMW X5s. The showroom went silent. OK អញ្ចឹងមើលកន្លែងនេះនៅពេលដែលវានិយាយដល់ចំណុចណាគឺអក្សរដែលពណ៌ខៀវៗហ្នឹងគឺវាចាប់ចំណុចហ្នឹងតែបងប្អូននេះដោយសារតែជា script អង់គ្លេសហើយបងប្អូនចង់បំលែងពី script អង់គ្លេសបែបនេះទៅជាភាសាខ្មែរ OK អញ្ចឹងបងប្អូនអត់ពិបាកទេបងប្អូនគ្រាន់តែ select script នេះទាំងអស់មកខ្ញុំសុំ select សិន Hello, I'd like to buy OK showroom. Hello, hello, I'd like ខ្ញុំ select ទាំងអស់សិនបងប្អូនថា select ចេះហើយបងប្អូនយកតាណាទៀតគឺបងប្អូនយកទៅដាក់ក្នុង Google Translate ឬក៏ Chat GPT ដើម្បីឲ្យវាបកប្រែឲ្យយើងណា OK អញ្ចឹងយើង copy មក select លើវាហើយបងប្អូន copy ហើយបងប្អូនចូល Google Translate ណាឥឡូវ Google Translate គឺវាបកឲ្យយើងចង់ត្រូវ90%ទៅហើយអញ្ចឹងកន្លែងនេះគឺបងប្អូន paste មកសាមញ្ញយើងបាន copy ហើយយើងដាក់អង់គ្លេសទៅខ្មែរ OK អញ្ចឹងនេះ transcript យើងបានមកហើយនេះអញ្ចឹងបងប្អូនអាចអានជាមួយនឹង script ជាភាសាខ្មែរបានណាអញ្ចឹងខ្ញុំសូមអានក្បាលវាបន្តិចទៅសួស្តីខ្ញុំចង់ទិញរថយន្ត BMW X5 ចំនួន3គ្រឿងបន្ទាប់ពីតាំងបង្ហាញរថយន្តស្ងាត់ជ្រងំបន្ទាប់មកវាក៏ផ្ទុះសំណើចយ៉ាងខ្លាំងកន្លែងនេះបងប្អូនបន្ថែមបន្ថយខ្លួនឯងតិចមកអ្នកលក់ប្រុសម្នាក់បានសម្លឹងមើលនាងពីលើចុះក្រោមហើយសើចចំអកលោកស្រីតើអ្នកនិយាយពិតទេ OK អញ្ចឹងនេះយើងបាន script មកហើយហើយយើងធ្វើការអាន script របស់យើងគឺនៅលើនេះទៅហើយយើងយក script ដែលជាសំឡេងរបស់យើងទៅកាត់ជាមួយនឹងវីដេអូរបស់យើងតែម្ដងណា OK អញ្ចឹងឧទាហរណ៍ថាកន្លែងនេះគឺខ្ញុំបានអានជាសំឡេងនេះហើយបងប្អូនអាចប្រើ record ជាវីដេអូក៏បានដែរណាកន្លែងនេះណា OK ចឹងខ្ញុំសូមថយមកសិនដោយសារតែយើងបាន script ហើយ OK ចឹងយើងថយមកយើងចូលក្នុងកម្មវិធី CapCut ឬក៏កម្មវិធី VN មក OK កន្លែងនេះបងប្អូនយកថ្មីមួយហើយបងប្អូន upload វីដេអូដែលពុកម៉ែបងប្អូនបានទាញយកពី TikTok មក OK អញ្ចឹងកន្លែងនេះដោយសារតែវាជាប់ logo អញ្ចឹងបងប្អូនចង់អត់បានជាប់ logo TikTok បងប្អូនចូលនៅក្នុងវីដេអូ download TikTok ណា OK អញ្ចឹងដោយសារតែនេះខ្ញុំបង្ហាញចែកពុកម៉ែបងប្អូនជាប់ logo បើសិនជាបងប្អូនឆ្ងល់អីអាច comment នៅខាងក្រោម OK អញ្ចឹងកន្លែងនេះគឺបើសិនជាបងប្អូនមាន script ជាភាសាខ្មែរបងប្អូនអានមកនេះអញ្ចឹងនេះបងប្អូនអាចធ្វើការសាក យក script ពីនេះមកនេះឬក៏ពុកម៉ែបងប្អូនអានជា script ជាសំឡេងហើយពុកម៉ែបងប្អូនចង់ export script នឹងបញ្ចូលនេះ OK អញ្ចឹងបងប្អូន export វាបញ្ចូលមកណាឬមួយក៏ពុកម៉ែបងប្អូនចង់បញ្ចូលសំឡេងផ្ទាល់នៅលើនេះណា OK នៅលើកម្មវិធី CapCut របស់យើងក៏បានដែរ OK អញ្ចឹងយើងដាក់សួស្តីលោកខ្ញុំចង់ទិញឡាន BMW X5 ចំនួន5គ្រឿងតើលោកអ្នកអាចលក់ឲ្យយើងបានដែរទេសំឡេងសើចយ៉ាងខ្លាំងនៅក្នុងកន្លែងតាំងពិព័រណ៍ឡានក៏បានស្រែកចំអកទៅលើស្ត្រីចំណាស់នឹងតើអ្នកកំពុងតែនិយាយអ្វីតើអ្នកមានលុយគ្រប់គ្រាន់ដែរទេ OK អញ្ចឹងកន្លែងនេះគឺខ្ញុំបញ្ចូលសំឡេងលេងលេងទេចែកពុកម៉ែបងប្អូនហើយមិនជាដុំកំភួនទេណាពុកម៉ែបងប្អូនអាចបញ្ចូលសំឡេងខ្លួនឯងបានណាដោយសារតែយើងមាន script នៅខាងនេះហើយណាអញ្ចឹងបន្ទាប់ពីពុកម៉ែបងប្អូនបានបញ្ចូល script ហើយពុកម៉ែបងប្អូនអាចធ្វើការ export នៅកន្លែងនេះមកណាហើយបងប្អូនអាចធ្វើការ post នៅក្នុង Facebook page ក៏ដូចជា YouTube បានហើយវាអត់ជាប់ logo សុំទោសវាអត់ជាប់ copyright អីទេណា OK ចឹងវីដេអូនេះគឺខ្ញុំបង្ហាញពីវិធីក្នុងការយក script មកជាភាសាខ្មែរហើយក្នុងការកាត់វីដេអូគឺសាមញ្ញសាមញ្ញទេបងប្អូនអាចធ្វើបានទាំងអស់គ្នាអរគុណអ្នកទាំងអស់គ្នាវីដេអូនេះគឺខ្ញុំមានតែប៉ុណ្ណឹងអរគុណជួបគ្នាវីដេអូក្រោយទៀត។